សួស្តីបងប្អូនថ្ងៃនេះយើងនឹងចូលក្រដាសពាក្យទី10ហើយសិក្សាភាសាកូរ៉េពាក្យភាសាកូរ៉េទាំងអស់គ្នាហើយក្នុងមេរៀនទី10នេះយើងនឹងចូលពាក្យដំបូងគឺស៊ីកានីអ៊ីតាស៊ីកានីអ៊ីតាស៊ីកានីអ៊ីតាប្រែថាមានពេលស៊ីកានីអ៊ីតាមានពេលដល់ពេលពាក្យបន្ទាប់នេះគឺស៊ីកានីអបតាស៊ីកានីអបតាប្រែថាมันមានពេលស៊ីកានីអបតាมันមានពេលពាក្យបន្ទាប់នេះគឺយ៉ាក់សុគីអ៊ីតាយ៉ាក់សុគីអានេះយើងត្រូវនេះគឺជាបរិបទសព្ទទេប៉ុន្តែយើងត្រូវអានចូលគ្នាគឺយ៉ាក់សុគីអានេះស្រីយ៉ាក់សុគីអ៊ីតាយ៉ាក់សុគីអ៊ីតាគឺថាមានការណាត់ជួបយ៉ាក់សុគីអ៊ីតាមានការណាត់ជួបហើយពាក្យនេះគឺយ៉ាក់សុគីអបតាយ៉ាក់សុគីអបតាគឺมันមានពេលណាអឺมันមានការណាត់ជួបយ៉ាក់សុគីអបតាมันមានណាត់ជួបហើយពាក្យនេះគឺអេលីម៉ាន់ថាអេលីម៉ាន់ថាគឺការងារច្រើនអេលីម៉ាន់ថាអេលីម៉ាន់ថាការងារច្រើនអេលីឆុកតាអេលីកតតានេះគឺថាការងារតិចអេលីឆុកតាអេលីឆុកតាការងារតិចហើយពាក្យនេះគឺឆេមីអ៊ីតាឆេមីអ៊ីតាមានការចាប់អារម្មណ៍មានអ្នកទស្សនាចានគឺល្បីល្បាញហ្នឹងគឺឆេមីអ៊ីតាមានការចាប់អារម្មណ៍ឆេមីអ៊ីតាមានការចាប់អារម្មណ៍ឆេពាក្យបន្ទាប់នេះគឺឆេមីអបតាតែតអបទេអានោះមួយអ៊ីតអ៊ីតគឺមានអ៊ីតតែតាមានគឺតអបតាបតាគឺมันមានដល់ពេលឆេមីអបតាมันមានការចាប់អារម្មណ៍ឆេមីអបតាมันមានការចាប់អារម្មណ៍ហើយពាក្យនេះគឺឈុតថាឈុតថាគឺល្អឈុតថាល្អឈុតថាឈុតតាប្រែថាល្អហើយពាក្យបន្ទាប់នេះគឺខ្វិនឆាន់តាខ្វិនឆាន់តាខ្វិនឆាន់តានោះប្រែថាយល់ព្រមខ្វិនឆាន់តាយល់ព្រមហើយពាក្យបន្ទាប់នេះគឺផាភឺដាផាភឺដាប្រែថានេះគឺដៃច្រើនប៉ាទៀតនេះប្រែថាមុមេញឹកផាភឺដាមុមេញឹកឬក៏នេះឆ្មាពាក្យថាការងារច្រើនដែរគឺថាភឺដាមុមេញឹកឯពាក្យបន្ទាប់នេះគឺហាន់កាហាដាហាន់កាហាដាហាន់កាហាដានេះពាក្យថាស្បើយគឺគេថាមិនសូវមានការងារគឺស្បើយមិនសូវមានការងារធ្វើគឺទំនេរអានេះគឺថាថាភឺដាឬរវល់រវល់ខ្លាំងអានេះគឺទំនេរហាន់កាហាដាទំនេរចំបកចឹងវិញគឺស្រួលស្ដាប់ដែរគឺទំនេរអានេះគឺរវវលផាពឺដាប្រពឺដារវលហើយពាក្យធោឆងធោឆងនោះគឺសាលាខេតធោឆងធោឆងធោឆងគឺសាលាខេតហើយពាក្យបន្ទាប់នេះគឺស៊ីឆងស៊ីឆងនេះគឺរូបភាពនេះមើលអត់សូវច្បាស់ទេគឺប្រែថាសាលាក្រុងស៊ីឆងសាលាក្រុងស៊ីឆងសាលាក្រុងហើយពាក្យបន្ទាប់នេះគឺឃូឆងឃូឆងនេះគឺសាលាស្រុកឃូឆងសាលាស្រុកឃូឆងសាលាស្រុកឃូឆងសាលាស្រុកអាយពាក្យបន្ទាប់ទៀតនេះគឺខ្ចង់ឆាលសខ្ចង់ឆាលសនេះគឺពាក្យខ្ចង់ឆាលខ្វាន់ខ្ចង់ឆាលខ្វាន់គឺប៉ូលីសដល់ពេលខ្ចង់ឆាលសនេះគឺប៉ោះប៉ូលីសខ្ចង់ឆាលសប៉ោះប៉ូលីសដល់ពេលភូប៉ាំងសអាប់នេះសូសូប៉ាំងខ្វាន់សូប៉ាំងខ្វាន់នេះគឺអ្នកពលុតអគីភ័យដល់ពេលសូប៉ាំងសសូប៉ាំងសគឺស្ថានីយ៍ពលុតអគីភ័យសូប៉ាំងខ្វាន់សូប៉ាំងខ្វាន់គឺអ្នកពលុតអគីភ័យដល់ពេលសូប៉ាំងសនេះគឺ
ថានីពន្លត់អគ្គិភ័យពាក្យបន្ទាប់គឺឈូលលីបកុកខ្វាន់រីសាមូសូឈូលលីបកុកខ្វាន់រីសាមូសូគឺឈូលលីបកុកខ្វាន់រីសាមូសូសូមអានឲ្យច្បាស់គឺឈូលលីបកុកឈូលលីបកុកឈូលលីបកុកខ្វាន់រីសាមូសូឈូលលីបកុកខ្វាន់រីសាមូសូឈូលលីបកុកខ្វាន់រីសាមូសូគឺការិយាល័យជនអន្តរប្រវេសន៍ឈូលលីបកុកខ្វាន់រីសាមូសូគឺការិយាល័យជនអន្តរប្រវេសន៍ដែលយើងទំនាក់ទំនងចង់ដូរការងារឬក៏ធ្វើលិខិតបើកបទទៅសុំការងារនៅប្រទេសកូរ៉េហ្នឹងគឺឈូលលីបកុកខ្វាន់រីសាមូសូដែលមានដែលយើងធ្វើខុសច្បាប់ឬមិនខុសច្បាប់ហើយពាក្យនេះផូកុនសូផូកុនសូប្រែថាមជ្ឈមណ្ឌលសុខភាពផូកុនសូគឺមជ្ឈមណ្ឌលសុខភាពគឺមជ្ឈមណ្ឌលសុខភាពដែលផ្ដល់សេវាកម្មផ្នែកសុខាភិបាលឲ្យប្រទេសយើងមានហើយគ្រប់ឃុំនៅជាប់នឹងឃុំហ្នឹងមានហើយផូកុនសូនេះគឺមណ្ឌលសុខភាពរបស់រដ្ឋតទៅពាក្យបន្ទាប់នេះគឺឈូមីនសេនធ័រឈូមីនសេនធ័រនេះប្រែថាឈូមីនសេនធ័រគឺអានេះគេហៅថាជាមណ្ឌលប្រឹក្សាយោបល់ឈូមីនសេនធ័រជាមណ្ឌលផ្ដល់ទីប្រឹក្សាយោបល់អីហ្នឹងការងារអីហ្នឹងឈូមីនសេនធ័រចាំដូលដល់យោបល់ការងារប្រឹក្សាការងារហើយពាក្យនេះគឺផារឺដាផារឺដាហ្នឹងអ៊ីរឺដាហ្នឹងនិយាយឈ្មោះគ្នាទេប្រែថាលឿនផារឺដាអ៊ីរឺដាលឿនគឺលឿនផារឺដាអ៊ីរឺដាលឿនហើយពាក្យបន្ទាប់នេះគឺនឺថានឺថានឺថាពេតប្រែថាយឺតនឺថាយឺតនឺថានឺថានេះគឺថាយឺតហើយពាក្យបន្ទាប់នេះគឺការខាប់តាការខាប់តានោះប្រែថាចិត្តការខាប់តានៅចិត្តចិត្តគ្នាហ្នឹងគឺការខាប់តាវាឈ្មោះនឹងពាក្យយប់ដែរយប់នៅក្បែរអានេះដល់ពេលនេះការកាប់តានៅចិត្តហើយពាក្យបន្ទាប់នេះគឺម៉លដាម៉លដាពេលទៅឆ្ងាយនេះគឺរូបភាពនៅឆ្ងាយពីគ្នាគឺម៉លដាម៉លដាពេលទៅឆ្ងាយហើយពាក្យបន្ទាប់នេះគឺខាត់ថាខាត់ថានេះពេលទៅដូចខាត់ថាដូចគ្នាដូចគ្នាបែបបាត់ហ្នឹងគឺខាត់ថាដូចហើយនឹងពាក្យថុកខាត់ថាថុកថុកខាត់ថានេះក៏ពាក្យប្រែថាដូចដែរខាត់ថាដូចថុកខាត់ថាដូចហើយពាក្យចុងក្រោយនេះគឺថាឬដាថាឬដានេះពាក្យថាផ្សេងគ្នាថាឬដាផ្សេងគ្នាគឺក៏មិនដូចឯហ្នឹងគឺថាឬដាផ្សេងគ្នាឥឡូវខ្ញុំសូមអានសាថ្មីស៊ីកានីអ៊ីតាស៊ីកានីអ៊ីតាគឺមានពេលស៊ីកានីអបតាគឺมันមានពេលស៊ីកានីអបតាគឺมันមានពេលយ៉ាក់សុគីអ៊ីតាមានការណាត់ជួបយ៉ាក់សុគីអបតាมันមានការណាត់ជួបអេលីមន្ថាអេលីមន្ថាការងារច្រើនអេលីឆកតាអេលីកតាគឺការងារតិចឆេមីអ៊ីតាឆេមីតាគឺមានការចាប់អារម្មណ៍ឆេមីអបតាมันមានការចាប់អារម្មណ៍ឈុតថាឈុតថាគឺល្អខ្វេនឆន្ទាខ្វេនឆន្ទាគឺយល់ព្រមខ្វេនឆន្ទាយល់ព្រមផាភីតាផាភីតាគឺរវល់ដល់ពេលហង្ការហាដាហង្ការហាដាគឺទំនេរធោឆងធោឆងនោះគឺសាលាខេតស៊ីឆងស៊ីឆងគឺកាត់សាលាក្រុង
ខូឆងខូឆងគឺសាលាស្រុកចងឆាសអចងឆាសគឺប៉ុស្តិ៍ប៉ូលីសសូប៉ាំងសអសូប៉ាំងសគឺស្ថានីយ៍ពន្លត់អគ្គិភ័យឈូលីគុកខ្វាន់វីសាមូសូឈូលីគុកខ្វាន់វីសាមូសូគឺការិយាល័យជនអន្តោប្រវេសន៍ផូកនសូផូកនសូនោះគឺមណ្ឌលសុខភាពឈូមិនសេនធរឈូមិនសេនធរគឺមជ្ឈមណ្ឌលប្រឹក្សាយោបល់ឈូមិនសេនធរមជ្ឈមណ្ឌលប្រឹក្សាយោបល់ផាឬដាផារដាពិថាលឿនអ៊ីឬដាលឿនដល់ពេលពាក្យថានិថានិថាពិថាយឺតយឺតនិថាយឺតការខាប់ថាការខាប់ថាតែថាក្បែរនឹងចិត្តការខាប់តាម៉ាល់ដាម៉ាល់ដាទៅតែឆ្ងាយម៉ាល់ដាឆ្ងាយការខាត់តាអឺខាត់ថានឹងຕົកខាត់តាពីថាដូចខាត់ថាຕົកខាត់ថាដូចដល់ពេលថាឬដាថាឬដាពីថាផ្សេងគ្នាឬក៏មិនដូចថាឬដាហើយអរគុណក្នុងការតាមដាននៅវីដេអូរបស់ខ្ញុំនេះហើយសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណនិងសូមជម្រាបលា